អ <Sit'd> you you so ូខេសួស្ដីទាំងអស់គ្នាថ្ងៃនេះខ្ញុំជឿថាអ្នកទាំងអស់គ្នាប្រហែលជាដឹងរងចាំការបើកនៅ X Mobile ចាអ្នកនឹងខ្ញុំឃើញនៅពេលតែគេឡាយខ្ញុំឃើញអ្នកទាំងអស់គ្នាជីហ៊ីមចូលតម្រើតែខ្ញុំរីកមិនសួរថាអូខេមាន link download អត់ហើយជាទូទៅមានអ្នកដែលគាត់ឆាតមកក្នុង page ទីមតាមសុំ link download ខ្ញុំហ្នឹងណាខ្ញុំបច្ចាក់តិចណាខ្ញុំអត់មានទេមិនចាំអាចសុំទេបើគេមិនដាក់ឲ្យខ្ញុំក៏អត់មានដែរហ្នឹងហើយ អ្វីដែលខ្ញុំអាចនិយាយបាននៅពេលដែលវាមាន link ដែរ download ខ្ញុំនឹងទាញ download game នឹងហ្នឹងហើយខ្ញុំនឹងទម្លាក់ចូលមកក្នុងក្រុម Telegram នេះណាហើយក្នុងនេះវាមានសមាជិក500នាក់ជាងនៅដល់នេះហើយជាទូទៅតែមានអ្នក online 100នាក់ជាងប្រចាំថ្ងៃណាហ្នឹងហើយហើយព័ត៌មាន update មួយចំនួនគឺដឹងពីក្នុងទីឆានដូចស្អាមានព័ត៌មានឆាតឆានអញ្ចឹងខ្ញុំអាចមើលបានអញ្ចឹងណានេះឃើញទេប្រកបទម្លាក់មកអញ្ចឹងទៅតែប៉ាត់មាន link មួយ app ព្រឹកមាញ់គេតែលេខឲ្យដោនឡូតប៉ុន្តែលេខមួយនេះនៅពេលអ្នកទាំងអស់នេះចុចលើពី install នេះវានឹងរត់ចូលណានេះកន្លែងនេះឃើញមានដោនឡូតបាន105អ្នកឯងហ្នឹងហើយដោយសារអីគេ server តេសចឹងអ្នកទៅដោនបានមានអ្នកគ្នាគាត់ដែលជា GM ទេណាហ្នឹងហើយចឹងយើងជា플레이ធម្មតាយើងមិនទាន់អាចដោន game មួយនេះបានទេចឹងនៅពេលយើងចុចដោនមកវានឹងរត់មកផ្ទាំងមួយនេះហើយមានអ្នកខ្លះគាត់ថាអូមកឲ្យយើងអត់មាន account តែប៉ិតអត់ទេអឺ we ដាក់លਿੰកឲ្យយើងរត់មកកន្លែង register ទេហ្នឹងហើយអ្នកដែលអត់ទាន់ register អាច register អញ្ចឹងណាហើយអត់ទាន់ចេះ register អាចចូលតាមមើល channel youtube ខ្ញុំបានអញ្ចឹងពេលបច្ចុប្បន្ន game មួយនេះអត់ទាន់ដាក់ឲ្យ download ទេហើយនៅពេលដែលអាចលេងបាននេះ game មួយនេះគឺវាមាន Android និង iOS អញ្ចឹងទាំង Android ទាំង iOS គឺអាចលេង game មួយនេះបានទាំងអស់គ្នាណាហ្នឹងហើយហើយអា APK APK នេះគឺជា file សម្រាប់ download ដែលយើងអាចយកទៅ install នៅក្នុង អឺ emulator emulator នឹងអីគេគឺជាប្រភេទកម្មវិធីដែលយើងអាចតម្លើងចូលតម្លើងហ្គេម Android ចូលទៅក្នុង PC បានណានឹងហើយចាំមើលវាពេលដែលហ្គេមនេះវារលីសចេញមកចាំខ្ញុំនឹងបរៀនពីរបៀបនៃការតម្លើងវាចូលទៅក្នុង PC ដើម្បីគេស្ទូនលេងចឹងណានឹងហើយអញ្ចឹងមានតព័រមានមួយចំនួនអ្នកទាំងអស់គ្នាអាចចូលមកក្នុងក្រុម Telegram របស់ខ្ញុំបាននឹងហើយចាំខ្ញុំតម្លាក់ link ខាងក្រោមវីដេអូនេះ អ្នកទាំងអស់គ្នាមើលចុចឡែក description ហ្នឹងតើវាឃើញហើយ link telegram ហ៎ហើយចុចចូលមកហើយព័ត៌មានមួយចំនួនហើយគ្នាយើងឡើងមកចំនួនគឺព័ត៌មានក្នុងទាំងអស់ឃើញនេះគ្នាយើងមាននេះចេះបកប្រែជាអីទៀតនេះលឿននឹងខ្ញុំទៀតឃើញនេះហើយ server នេះនេះគ្នាយើងបកប្រែឃើញនេះវានឹងបញ្ចេញនៅខែ8ឆ្នាំ2023ឃើញទេហើយវានឹងបញ្ចេញមុនថ្ងៃទី10អញ្ចឹងមុនថ្ងៃទី10ខែ8វានឹងចេញហើយអញ្ចឹងអ្នកទាំងអស់គ្នាចាំ lêng អ្នកទាំងអស់គ្នាទៅនឹងហើយ ហើយពេលបច្ចុប្បន្ននេះវាអត់ទាន់ដាក់ឲ្យដំណើរការទេសវតិសនេះដោយសារនេះឃើញទេវាទាមទើបធ្វើបានត្រឹមតែ85%ទេ85%វាអត់ទាន់ complete ទេអញ្ចឹងវាអត់ទាន់ដាក់ឲ្យគ្នាយើងលេងទេហ្គេមនេះវា beta beginning អស់ឃើញទេនេះអស់កັບ2023 no let dan អញ្ចឹងមានថាហ្គេមនេះវានឹងចេញនៅខែ8 32023មុនថ្ងៃទី10នឹងហើយយើងនឹងថ្ងៃណាទេគាត់ដាក់ថាមុនថ្ងៃទី10ណា នឹងហើយយើងអាច server នេះគឺជា server តេសឃើញបើក server តេសអញ្ចឹងអ வை ដល់ខ្ញុំរីខមមួយទៀតដល់ពេលដែល server game មួយនេះបើកអ្នកទាំងអស់គ្នាកុំតន់ចូលលេងណាអ្នកទាំងអស់គ្នាកុំតន់ចូលលេងអឺចាំគ្រីយើងឆាក់ក្នុងក្របថាអូខេយើងចូល server មួយណាដែលសមខ្មែរឆាតយើងយើងចូលប្រយ័តចូលទៅសិនដល់វៀតណាមសោះប្របាក់លេងណាស់ប្របាក់ថាអូជួយខ្វះវៃមេផងអីផងអូជួយម្បានទេនឹងហើយដោយសារអឺ game ទូសាប់ដៃជិះទូទៅមក server យ៉ាងច្រើនដល់បាន500 player ហ្នឹងមែនទេអញ្ចឹងអ្នកចោះឈ្មោះមិញ29000អ្នកហ្នឹងហើយរត់ទៅ server មួយណាអញ្ចឹងចង់មិនចង់បើបើសិនជាករណីអ្នកទាំងអស់ក្នុងក្រុមនេះចាំមើលខ្ញុំតម្លាក់ថាអូខេតោះយើងខ្មែរនេះយើងទៅលេងនៅ server មួយណាអញ្ចឹងតើវាស្រួលលេងទាំងអស់គ្នាអញ្ចឹងណានឹងឯងហើយដូចខ្ញុំប្រាប់ចឹងព័ត៌មានមួយចំនួនអ្នកទាំងអស់គ្នាអាចធ្វើការតាមដានជាមួយអ្នកក្នុងក្រុមបាន นឹងហើយមិនថាគាត់មិនថាខ្ញុំឯងទៅពេលដែលមានពលរដ្ឋថ្មីគឺទាំងពួកគាត់ទាំងខ្ញុំគឺតែត ැල ចូលមកក្នុងกรုပ်មួយនេះនឹងហើយដើម្បីចែកចាយជាពលរដ្ឋដើម្បីឲ្យគ្នាយើងបានលេងទាំងអស់គ្នាហើយអ្នកខ្លះណាក៏ប្រហែលថាអូខេខ្ញុំលេង VCA ខ្ញុំលេង VCR ខ្ញុំលេង Asset ឃើញគេគ្រប់ឆ្ងាញ់ខ្ញុំលេង BS ប៉ៃក៏លេងបានដែរបាច់ខ្វល់ហើយនឹងហើយហើយខ្ញុំលើកនេះប្រហែលជាមិនលេង Asset ទេ ផាច់រអអីផ្សេងលេងហើយហើយខ្ញុំផាច់ជាអាយលេងតាម emulator ដោយសារខ្ញុំគាត់ថាពិបាកគពីខ្ញុំគាត់ថាពិបាកអ្វីមេពិបាកធ្វើខ្វេះហ្នឹងហើយអញ្ចឹងយើងលេងតាម emulator វាអត់សូវស៊ីថ្មខូចទូសាប់យើងមកនេះបើតាខ្ញុំមិនរីកមិនណែនអ្នកទាំងអស់គ្នាលេងដូចខ្ញុំទាំងអស់ទេខ្ញុំគាត់ថា emulator ផាច់ជាអាចយឺតជាងអឺទូសាប់ដៃដោយសារទូសាប់ដៃវាមានខ្លះ function ចែករៀងស្រួលអញ្ចឹងណាហ្នឹងហើយ โอเคនេះគឺជាសារ alert មួយសម្រាប់គ្រីជើងទេណាហើយចំពោះនេះយើងដែលមិនទាន់ចូលក្រុមបច្ចេកសាទៀតអាចចូលមកក្នុងក្រុមខ្ញុំបានណាពេលបច្ចុប្បន្នសមាជិកយើងមាន572អ្នកហើយយើងនៅ online មួយថ្ងៃមួយថ្ងៃប្រហែលខ្ទង់100អ្នកជាងដែលអាចសួរពលរដ្ឋមានតតទៅនឹងហ្គេមមួយនេះបានខ្ញុំមិនបកកានថាអ្នកដែលគាត់ចូលមកនោះគឺជាជនជាតិអីទេអាចចូលមកបានទាំងអស់គ្នាណានឹងហើយប្រយោជន៍យើងលេងហ្គេមដើម្បីសុខស្រួលឯងលេងដើម្បីចេគ្នាមែនទេនឹងហើយ โอเคចឹងទៅពោលមានអាប់ដេតមានប្រ ப்ப ណ្្នឹងអ្នកទាំងគ្នាโอเคអរគុណបាយបាយ